ជាមួយเอสลีดาโมบายលោកអ្នកអាចពិនិត្យមើលប្រតិបត្តិការគណនីវ៉ាលេតឬគណនីធនាគារเอสลีดาបានយ៉ាងងាយដោយអនុវត្តតាមការបង្ហាញជូនដោយខាងក្រោមរបៀបមើលប្រវត្តិប្រតិបត្តិការនៅលើเอสลีดาโมบายដំបូងសូមចុចលើនិមិត្តសញ្ញាเอสลีดาโมบายនៅលើទូរស័ព្ទដៃលោកអ្នកហើយចុចលើមេនុគណនី ប្រព័ន្ធតម្រូវឲ្យបញ្ចូលលេខសម្ងាត់ស្កែនម្រាមដៃឬស្កែនមុខលោកអ្នកអាចចុចលើគណនីណាមួយដើម្បីបង្ហាញប្រវត្តិប្រតិបត្តិការរបស់គណនីនោះឬចុចលើប៊ូតុងប្រវត្តិប្រតិបត្តិការដើម្បីបង្ហាញប្រវត្តិប្រតិបត្តិការគ្រប់គណនីទាំងអស់លោកអ្នកក៏អាចមើលប្រវត្តិប្រតិបត្តិការតាមប្រភេទនីមួយៗដោយចុចលើប៊ូតុងតម្រៀបប្រតិបត្តិការទាំងអស់ ដើម្បីជ្រើសរើសប្រភេទប្រតិបត្តិការដែលចង់មើលប្រព័ន្ធនិងតម្រៀបប្រតិបត្តិការតាមប្រភេទដែលលោកអ្នកបានជ្រើសរើសសូមអរគុណเอสลีดาប្រជាធនីភីដែលលោកអ្នកជឿទុកចិត្ត